សួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយចង់និយាយពីយើងធ្វើស្នប់ម៉ាស៊ីនបាញ់ថ្នាំអញ្ចឹងហើយស្នប់ហ្នឹងពេលខ្លះយើងដូរហ្វឺតថ្មីប៉ុន្តែនៅតែលិចយើងដូរហ្វឺតដូរបដូលប៉ុន្តែនៅលិចអញ្ចឹងបងប្អូនហើយវីដេអូនេះខ្ញុំធ្វើតែអ្នកមិនទាន់ចេះទេអ្នកដែលចេះហើយក៏មិនមើលអូសរំលងក៏មិនអីដែរហើយវីដេអូនេះខ្ញុំធ្វើកាត់កាត់ដែរហើយបើសិនជាបងប្អូនណាចង់ទិញគ្រឿងចង់ទិញពីវ៉ាន់ពីខ្ញុំក៏បានដែរបើសិនជាឃើញវីដេអូខ្ញុំហើយអូសទៅឃើញបើសិនជាចង់ទិញអីវ៉ាន់ខ្ញុំក៏បានខ្ញុំក៏លក់25ខេត្តក្រុងដែរចឹងបងប្អូនហើយប្រភេទដែលខ្ញុំមានពីរចំណុចប្រភេទដែលយើងដូរហ្វឺតដូរបដូលហើយនៅលិចទឹកណាគឺថាដូចយើងមិនមែនជាមហ្នឹងយើងអត់ដឹងយើងដូរហ្វឺតដូរបដូលហើយនៅលិចទឹកទីមួយយើងដោះមកឃើញបដូលវាលាក់បដូលវាលាក់អញ្ចឹងណានេះដូចវាលាក់ដល់នេះបងប្អូនបដូលវាលាក់យ៉ាដោះមកឃើញបដូលលាក់អញ្ចឹងហើយនៅចុងចុងហ្នឹងយើងដូរបដូលដូរបដូលហើយដូរហ្វឺតហើយនៅតលិចនៅតលិចអញ្ចឹងដូរហ្វឺតដូរបដូលហើយនៅលិចប៉ុន្តែបងប្អូនភ្លេចមើលអានេះអានេះក៏វាឲ្យយើងលិចទឹកទៅនេះវាលាក់វាកលាក់អញ្ចឹងវាកលាក់ឡើងនេះនេះមើលវាកលាក់កន្លែងហ្នឹងទៅហ្នឹងបណ្ដាលឲ្យហ្វឺតបូមអស់បូមយើងលិចទឹកដដែលអញ្ចឹងទី1យើងឃើញបដូលនេះខូចវាក៏លាក់ហើយយើងដូរវាចេញហើយប៉ុន្តែនៅអាលិចអញ្ចឹងយើងមើលអានេះដែរបើសិនជាអានេះអាលាក់ខ្លាំងយើងអត់ដូរទេវានឹងមានបញ្ហាលិចទៀតបាទអាហ្នឹងហ្នឹងអាហ្នឹងចំណែកហ្វឺតបូមបើយើងដូរហើយនៅលិចដូរបដូលដូរហ្វឺតនៅលិចយើងដូរអានេះទៀតនេះបើសិនជាវាខាងណាខាងណាលិចយើងដូរខាងហ្នឹងទៅហ្នឹងណាហើយអាហ្នឹងមួយហើយបើសិនជាស្នប់បងប្អូនដូរអស់ហ្នឹងហើយវានៅតែបាញ់ខ្សោយនេះបងប្អូនមើលនេះមើលហ្នឹងដល់ពេលបងប្អូនបាញ់ទៅយើងមើលនៅក្នុងធុងបើសិនជាយើងដាក់ទឹកឧទាហរណ៍តែយើងដាក់ទឹកទៅយើងបាញ់ទៅវាឃើញវាពួលចូលធុងវិញវាមានបញ្ហាអាក្របឃ្លីវានេះអានសួរនេះអានសួរនេះខ្សោយសួរនេះខ្សោយទៅមានបណ្ដាលឲ្យទឹកនឹងពួលចូលធុងវិញឲ្យតែពួលចូលធុងបានន័យថាស្នប់នឹងបាញ់ខ្សោយហើយអញ្ចឹងពេលខ្លះយើងអាចនឹងដូរមួយឈុតនេះពេលខ្លះយើងកែដល់សួរនេះបន្តិចយើងដាក់សួរនេះវែងឬមួយក៏កលវាឲ្យវែងជាងនឹងបន្តិចមកម៉ាស៊ីននឹងបាញ់ខ្លាំងវិញហើយម៉ាស៊ីននឹងបាញ់ខ្លាំងវិញអញ្ចឹងចំណុចដែលខ្ញុំធ្វើវីដេអូហ្នឹងគឺមាន3ចំណុចទី1បដូលបូមលាក់យើងត្រូវដូរទី2ដូរហ្វឺតហើយនៅតលិចគឺយើងមើលអានេះនេះស្នប់នេះទី3បើមិនជាដូរអស់ហើយនៅបាញ់ខ្សោយគឺយើងត្រូវមើលកន្លែងនេះដល់ពេលយើងចាក់ទឹកទៅយើងបាញ់យើងមើលទៅវាពួលចូលធុងអត់បើសិនជាវាពួលចូលធុងវាមានបញ្ហាណាយើងត្រូវមួលវាឲ្យតឹងបើមួលតឹងហើយនៅពួលចូលធុងទៀតវាលិចនេះវាខូចអាហ្នឹងណាវាសួរនេះវាងាប់ដល់ពេលអញ្ចឹងវាពួលចូលធុងវាខ្សោយអញ្ចឹងហើយវីដេអូហ្នឹងខ្ញុំមានតែប៉ុណ្្នឹងហើយបើសិនជាបងប្អូនណាចង់ទិញគ្រឿងទិញអីឡើយខ្ញុំអាចប្រម៉ងបានខ្ញុំអាចផ្ញើបាន25ខេត្តក្រុងអញ្ចឹងហើយវីដេអូនេះមានតែប៉ុណ្្នឹងសូមអរគុណបាទ។